โอเคថ្ងៃនេះអ្នកក្រុមលីនដានឹងមកប្រាប់អ្នកអំពីការរកលុយប្រាំទៅក្នុងមកខែគេធ្វើបែបណាឥឡូវយើងចូលទៅដល់មេរៀនរបស់យើងទី1តែម្ដងសម្រាប់អ្នកដែលចង់មកធ្វើអនឡាញ ចង់មករកលុយនៅក្នុងអនឡាញមែននេះបើសិនជាអ្នកចង់មកធ្វើអនឡាញវាអ្នកគ្រូចង់ឲ្យអ្នកប្រៀបធៀបម្ចាស់เนาะបើសិនជាអ្នកធ្វើការនៅខាងក្រៅមែននេះហើយអ្នកចង់ធ្វើការនៅក្នុងក្រុមហ៊ុនមួយមែននេះតួនាទីរបស់អ្នកគឺត្រូវតែសរសេរ បើសិនជាអ្នកប្រៀបធៀបមកអនឡាញយកអារេសម៉េនឹងមកដាក់នៅក្នុងអនឡាញមែននេះគឺអ្នកត្រូវតែយកខ្លួនឯងមកដាក់នៅក្នុង online Facebook Instagram TikTok LINE ដូច្នេះហើយបើសិនជាអ្នកចង់មករកលុយនៅក្នុង online ហើយអ្នកគ្មាន YouTube គ្មាន TikTok គ្មានអីសោះតែម្ដងគឺអ្នកមិនអាចរកលុយពីវាបានទេ ពីព្រោះនឹងវាជារេសម៉េរបស់អ្នកពីព្រោះនឹងវាជាប្រវត្តិរូបរបស់អ្នកដែលបញ្ជាក់ប្រាប់ឲ្យអ្នកមើលនឹងថាអ្នកជាអ្នកណាហើយអ្នកដែលអ្នកមើលនឹងអ្នកមើលដែលគេចូលមកមើលអ្នកនឹងគឺប្រៀបបានទៅនឹងក្រុមហ៊ុននឹងក្រុមហ៊ុនដែលអ្នកចង់ធ្វើការជាមួយនឹងឆ្នេះហើយមែនទេអ្នកត្រូវតែមាន Facebook មាន YouTube មាន TikTok មាន Instagram មាន LINE មាន គ្រប់ platform តែម្ដងអាបើសិនជាមិនចេះមែនទេទៅរៀនធ្វើវាអ្នកគ្រូប្រាប់អ្នកមួយម៉ាត់ម្ចាស់ ប្រាប់មកអ្នកដឹងអវ័យក៏ដោយបើសិនជាជីវិតរបស់អ្នកវានៅតដែលឬក៏វាមិនបាននៅអវ័យអ្នកចង់បានមែននេះបាននៃថាមានអវ័យមួយយ៉ាងដែលអ្នកមិនទាន់ដឹងដែលអ្នកអវ័យដែលអ្នកមិនទាន់ដឹងនេះវាជារបស់មួយយ៉ាងដែលធ្វើឲ្យអ្នកដើរទៅដល់កន្លែងអ្នកចង់ទៅ ដូច្នេះហើយអ្នកត្រូវហ្វិកខ្លួនឯងបើសិនជាអ្នកដើរមិនទាន់ដល់កន្លែងអ្នកចង់ទៅគឺបានន័យថាមានអវ័យមួយយ៉ាងដែលអ្នកមិនទាន់ដឹងដែលអ្នកមិនដឹងហើយអារឿងហ្នឹងវាជារឿងមួយយ៉ាងដែលនឹងនាំអ្នកចូលទៅដល់កន្លែងអ្នកចង់ទៅដូច្នេះហើយមែននេះបើសិនជាអ្នកមិនដឹងតួនាទីរបស់អ្នកគឺទៅរកគឺទៅធ្វើអ្នកមិនអាចទៅទទួលបានរបស់ថ្មីថ្មីជីវិតថ្មីថ្មីដោយការប្រើទង្វើដដដែលដដដែល ចំណេះដដដែលដដដែលទៅបានជីវិតថ្មីនោះទេចាំទុកណាថាអ្នកមិនអាចទៅទទួលបានជីវិតថ្មីថ្មីប្រាក់ខែលើសមុនដោយការប្រើជំនាញដដដែលចំណេះដដដែលនោះទេអ្នកមិនអាចប្រើវិជ្ជាដដដែលនោះទេក្នុងការទៅ upgrade ជីវិតរបស់អ្នកនោះទេមនុស្សភាគច្រើន90%មែននេះចង់មានចង់បានលុយលើសនឹងប៉ុន្តែប្រាប់ឲ្យធ្វើ มันធ្វើដូច្នេះហើយបើសិនជាអ្នកមិនធ្វើគឺអ្នកនឹងនៅកន្លែងដដែលអ្នកធ្វើអ្វីដដែលអ្នកនឹងទទួលបានអ្វីដដែលអ្នកត្រូវចាំអ្នកគ្រូប្រាប់ម្ចាស់បើសិនជាអ្នកខ្លាចមែននេះក្នុងការចុះទៅធ្វើរឿងហ្នឹងមែននេះខ្លាចញាប់ញ័រមែននេះមិនថាអ្នកកំពុងតែធ្វើអ្វីដោយហើយអ្នកមានអារម្មណ៍ថាញ័រជើងខ្លាចត្រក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 មែននេះគឺបានន័យថាអ្នកកំពុងតែចាញ់ពី comfort zone ចាញ់ពីចំណុចស្នុកស្រួលហ្នឹងហើយហើយនៅពេលដែលអ្នកធ្វើអ្វីដែលពិបាកធ្វើឲ្យអ្នកភ័យធ្វើឲ្យអ្នកញ័រជើងគឺបានន័យថាអ្នកធ្វើអ្វីដែលថ្មីដែលអ្នកមិនធ្លាប់ធ្វើពីមុនមកហើយអ្វីក៏ដោយដែលអ្នកមិនធ្លាប់ធ្វើពីមុនមកវានឹងពិបាកវាមិនស្រួលធ្វើទេណូរ៉ៃប៉ុន្តែអ្នកជឿអ្នកគ្រូទៅនៅពេលដែលអ្នកធ្វើអ្វីដែលពិបាក អ្នកមិនដែលធ្វើពីមុនមកមែននេះអ្នកនឹងទទួលបានលទ្ធផលថ្មីបើសិនជាអ្នកធ្វើអ្វីដែលបាត់អាសបាយសបាយមកចាំត្រៀមមកចាំអីទេព្រោះដឹងពីវិធីធ្វើហើយគឺបានន័យថាអ្នកនឹងទទួលបានអ្វីមកដដែលដដែលចំណុចទី2គឺអ្នកត្រូវតែជាប្រាប់ថាអ្នកអាចធ្វើអ្វីបានខ្លះណូអ្នកគ្រូលើកឧទាហរណ៍មួយចេះនៅពេលដែលអ្នកដាក់ CV ទៅក្នុងក្រុមហ៊ុនមួយមែននេះអ្នកតែងតែប្រាប់គេមែននេះថាអ្នកមានជំនាញអីខ្លះ អ្នកអាចធ្វើអ្វីបានខ្លះនៅពេលដែលអ្នកសរសេរដាក់ពាក្យទៅធ្វើការនៅក្នុងក្រុមហ៊ុនមួយអ្នកតែងតែនិយាយថាអ្នកមាន experience អ្វីខ្លះអ្នកបានធ្វើការមកពីកន្លែងណាខ្លះអ្នកមានជំនាញអីខ្លះដើម្បីទៅធ្វើការឲ្យក្រុមហ៊ុនហ្នឹងដូច្នេះមែននេះការមកធ្វើ online គឺដូចគ្នា បើសិនជាអ្នក right ចង់មករកលុយនៅក្នុង online ចង់ឲ្យ online គេទទួលស្គាល់អ្នកមែននេះអ្នកត្រូវតែដាក់ CV អញ្ចឹងដូចគ្នា
Nẹ trâu tại bánh chanh xa mặt tập hiệp đôi khi nha thà nẹ miên xa mặt tập hiệp ở vầy khá. Nẹ miên xa mặt tập hiệp ấy khá. Nẹ đại rợt lội bán cư mà nụ đại miên xa mặt tập hiệp. Đại miên cùng nịch creative, ok? Creative. Rồi chứ này hỏi mẹ nè. Nếu bê đại nẹ cho mọi thơ online. Bảo xanh thì nẹ chọn bán lôi nơi khăn online thơ đôi khi nha. Nẹ đại chọn riêng mẹ nè khu bàm trẻ. Chùm miên đại nẹ khu miên mẹ nè. Alright? Bảo sân chỉ nhẹ miên chùm niên ấy mày nè. Nhẹ ta ta rụt được chùm niên màu. Ta riêng ta. Cho ta riêng biện nè. Sẽ trái mẹ tế lôi liên miên đại ca thuốc online. Nhẹ cựu prap bì bì thi thuốc online. Tăng off step tay mà đó. Là mẹ ai chóng cho ta riêng mày nè. Ta riêng biện nâng nó. Xâm rạp tâm lại bình. Bùm bùa rai cao bùn bàn tay cho nó so trâm tay. Bây rai cao xâm bùn đàn la bà đó. Nhẹ bòm bà đó. Nhẹ riêng là hô tay mà đó. Ok. Hà vay xâm khăn mày nè. Nếu bên nhẹ mình dô mày nè. Nhẹ xu nhẹ cựu mình đà. Hào nhẹ cựu mình đà chỉ nhẹ chói phụ tòa tay mà đó. Nhẹ mình dô là quay chứ nè. Nhẹ cựu nâng prap mê âm bì ca thuơ online. Bài bình ẩn bì kháng lơ cho mà nó chong tay mà đó. Bánh chạy mà xa tiết. Rò vẽ xa xa tặng ọ. Bởi xin chỉ nhẹ mình cho hồi thuơ tí. Nhẹ nâng mình bàn phò lấy tặng ọ. Nhẹ nâng mình tự ọ phò lấy tặng ọ. Vì lực lấy tặng nhẹ cho thuơ. Ok. Ngài nâng cư miên tập năng đây xâm rập. Ngài nâng cư ọ con khát khom thưa, ok, chun bơ ai khát khom thưa, right, chun bơ ai khát khom thưa, nó, bị pru group yang, viên nung mình ban châu mờ đợt, nẹt bao sân chỉ nẹt mình thưa vì, right, đặc biệt là thà lo pin nẹt group lên nà, tạm biệt ngày ní, bye bye.